الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد والسلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتاب الكريم أعوذ بالله من الشيطان الرجيم إنا أرسلناك شاهدا ومبشرا ونذيرا لتؤمنوا بالله ورسوله وتعزروه وتوقروه وَتُسَبِّحُوهُ بُكْرَةً وَأَصِيلًا ديما تا كم تي تفسير قران السنخايب في كنون سوره الفتح ايات 8 الله سبحانه وتعالى بان متول تھا ان ارسلنا كشاهدا ومبشرا ونذيرا ميني تھا پدنا جيڠ بان چتڠ نه او محمد جي رسول دمبي اي نه ٿو ساسي لئ اومات ربس نه لئ تڪي قيامت ហើយ នៅ ផ្ដល់ ដំណឹង រីករាយ ដល់ អ្នក ដែល មាន ជំនឿ ទាំង ឡាយ ចំពោះ ប្រការ ល្អ ដែល អល់ឡោះ ស្បហានុ តាឡា រៀបចំ ឲ្យ ពួក គាត់ ទាំង នៅ ក្នុង ឌុនយា ហើយ នឹង ការ តប ស្នង ល្អ ដោយ ឋាន សួគ៌ នៅ ថ្ងៃ កិយាមត ហើយ នឹង ប្រមាន ជាមួយ អ្នក កាហ្វេត ទាំង ឡាយ អ្នក ដែល សាង ទង្វើ អាក្រក់ ទាំង ឡាយ ជាមួយ អ្វី ដែល អល់ឡោះ ស្បហានុ តាឡា នឹង រៀបចំ ឲ្យ ពួក គាត់ ទាំង នៅ ក្នុង ឌុនយា ហើយ នឹង នៅ ថ្ងៃ អាខិរាត មាន ថា តនកម្ម ហើយ នឹង គៀប អបអោន ដល់ អល់ឡោះ ស្បហានុ តាឡា នឹង រៀបចំ ឲ្យ ពួក គាត់ នៅ ក្នុង ឌុនយា ក៏ ដូច ជា អាដាប របស់ អល់ឡោះ ស្បហានុ តាឡា នៅ ថ្ងៃ កិយាមត ចា នៅ ក្នុង អាយ៉ាត នេះ អល់ឡោះ ស្បហានុ តាឡា ប្រាប់ ថា ការ ដល់ អល់ឡោះ ស្បហានុ តាឡា ចាត់តាំង មុហាម៉ាត់ សល្លល្លោះ អាឡៃហ៊ី សាឡាម ជា រ៉ាសូល គឺ ដើម្បី សបសាយ សាបសេបសេង ពី អល់ឡោះ ស្បហានុ តាឡា ដល់ អូម៉ាត របស់ លោក ហើយ នៅ ថ្ងៃ កិយាមត នប៊ី យើង មុហាម៉ាត់ សល្លល្លោះ អាឡៃហ៊ី សាឡាម គឺ ជា អ្នក ធ្វើ សាក្សី លើ អូម៉ាត មាន ថា អ្នក ដែល អ៊ីម៉ាន តាម នប៊ី យើង មុហាម៉ាត់ សល្លល្លោះ អាឡៃហ៊ី សាឡាម ក៏ នឹង ទទួល បាន ការ ការពារ ពី អល់ឡោះ ស្បហានុ តាឡា ការ ធ្វើ សាក្សី ល្អ ពី អល់ឡោះ ស្បហានុ តាឡា ហើយ នឹង ការ ធ្វើ សាក្សី ពី នប៊ី យើង មុហាម៉ាត់ សល្លល្លោះ អាឡៃហ៊ី សាឡាម ល្អ ឲ្យ គាត់ ចំណែក អ្នក ដែល បដិសេធ ក្រោយ ពេល ដែល សារ អ៊ីស្លាម មក ដល់ អ្នក ដែល កាហ្វេត អ្នក ដែល ប្រឆាំង ចឹង នប៊ី យើង មុហាម៉ាត់ សល្លល្លោះ អាឡៃហ៊ី សាឡាម គឺ ជា អ្នក ដែល ធ្វើ សាក្សី ប្រឆាំង នឹង គាត់ ប្រឆាំង នឹង គាត់ ហើយ នប៊ី យើង មុហាម៉ាត់ សល្លល្លោះ អាឡៃហ៊ី សាឡាម ដែល អល់ឡោះ បញ្ជូន មក គឺ ដើម្បី ផ្ដល់ ដំណឹង រីករាយ នាំ មក នៅ ដំណឹង រីករាយ ផ្ដល់ ដល់ អ្នក ដែល មាន អ៊ីម៉ាន ទាំង ឡាយ ចំពោះ Allah Subhanahu wa ta'ala nak rasang tu mula Allah tengah lai cimbu Allah Subhanahu wa ta'ala hai nung permin cimbu nak dal sang tu mula akrak nak dal kemin iman cimbu Allah Subhanahu wa ta'ala cikapat Nabi yang ke min pihak rakyat sabsai teram sabsai pihak wai dan min wapi Allah Subhanahu wa ta'ala hai menu nak cimbu muksa da Allah Subhanahu wa ta'ala bercun maknu ke min pihak prophet mui prophet ke tetua yuk hai mui prophet tiat ke parasite អ្នកដែលទទួលយកគាត់នឹងទទួលបានការតបស្នងល្អពីអល់ឡោះស្បហានុតាឡាសម្រាប់គាត់ទាំងនៅក្នុងឌុនយាហើយនឹងនៅថ្ងៃអាខិរាតនៅក្នុងកូរ៉ានអល់ឡោះបានសន្យាថាអ្នកដែលធ្វើអាម៉ាសាឡេះនៃអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស្បហានុតាឡាអល់ឡោះនឹងឲ្យគាត់រស់នៅក្នុងឌុនយានៅឆាកជីវិតរស់នៅដែលល្អប្រសើរហើយនៅថ្ងៃកិយាមត អល់ឡោះស្បហានុតាឡានឹងតបស្នងល្អដល់ពួកគាត់ដែលល្អជាងទង្វើដែលពួកគាត់បានសាងហើយចំណែកអ្នកដែលកាហ្វេអ្នកដែលរស់នៅដើម្បីតែឌុនយ៉ាភ្លេចអល់ឡោះស្បហានុតាឡាគាត់ប្រឈមនឹងអាដាបរបស់អល់ឡោះស្បហានុតាឡាទាំងនៅក្នុងឌុនយ៉ាហើយនឹងនៅថ្ងៃអាខិរាតទោះជាពេលខ្លះគាត់មានទ្រព្យសម្បត្តិស្រុកស្ដៅមានអំណាចប៉ុន្តែគាត់រស់នៅអត់មានសុភមង្គលទេរស់នៅក្នុងលក្ខណៈចង្អៀតចង្អល់អល់ឡោះបានបញ្ជាក់ប្រាប់យ៉ាងច្បាស់ថាវមិនអរដអានហ្ស ikr ីហ្វអ៊ីនឡាហ៊ូម៉ៃឆាតុនវ៉ង្កមានថាអ្នកដែលងាកចេញអំពីការហ្ស ikr អំពីការធ្វើអ៊ីបាដាតមកជាមួយយើងគាត់នឹងរស់នៅក្នុងលក្ខណៈចង្អៀតចឹងអ្នកដែលគ្មានអ៊ីម៉ានជាមួយអល់ឡោះស្មឡាអ្នកដែលកាហ្វេតគាត់នឹងរស់នៅក្នុងលក្ខណៈចង្អៀតនៅក្នុងឌុនយ៉ានេះលីទូមីនូប៊ីឡាហ៍វ៉ារ៉ាសូលីហ៍វ៉ាតូអាស៊ីរូហ៍វ៉ាតូវ៉ាក់ទីរូហ៍វ៉ាតូសប៊ីហ៍ហ៍បុករ៉ាតូវ៉ាអាស៊ីឡា
Allah bichia prab tha ka da Allah sala bichun rasul mok sukham tha pu ne ke nung mien iman chbu Allah chbu rasul ne tha chlai top tam ka ampiem niu របស់ រ៉ាសូល ដែល អាឡាហ៍ ស្វ័ន តាឡា ចាត់ តាំង មក វ៉ាត់ ទូអ៊ូ វ៉ាត់ ទូវ៉ាក់ទីរូ ហើយ ពួក អ្នក ជួយ រ៉ាសូល នៅ ក្នុង ការ ផ្សព្វផ្សាយ សាសនា របស់ អាឡាហ៍ ស្វ័ន តាឡា ហើយ លើក តម្កើង រ៉ាសូល គោរព រ៉ាសូល ស្រឡាញ់ រ៉ាសូល ដែល អាឡាហ៍ បញ្ជូន មក វ៉ាត់ ទូសាប៊ីហ៊ូ បុគ្រតាវ វ៉ អាស៊ីឡា ហើយ ពួក អ្នក នាំ គ្នា តស្បះ បញ្ជាក់ ពី ភាព ស្អាត ស្អំ បញ្ជាក់ ពី ភាព បរិសុទ្ធ របស់ អាឡាហ៍ ស្វ័ន តាឡា ទាំង នៅ ពេល ព្រឹក ហើយ នឹង ពេល ល្ងាច មាន ន័យ ថា ការ ដែល អាឡាហ៍ សាឡា បញ្ជូន រ៉ាសូល មក គឺ ដើម្បី យើង ទាំង អស់ គ្នា ព្រោះ ថា កាល ណា មនុស្ស គ្មាន ការ ដឹក នាំ ទៅ រក ផ្លូវ ល្អ ជាង មនុស្ស នឹង ចាញ់ បោក សេតាន ដែល ដឹក នាំ ទៅ រក បកៈ អាក្រក់ ហើយ លទ្ធផល ចុង ក្រោយ របស់ ពួក គាត់ គឺ ថា នរក របស់ អាឡាហ៍ ស្វ័ន តាឡា ដែល កំពុង ទៅ រង ចាំ ព្រោះ សេតាន អ៊ីបលីស ដែល ជា មេ សេតាន គឺ កំពុង តែ ជាយាម នៅ ក្នុង ការ អស់ ទាញ មនុស្ស ទៅ រក ផ្លូវ អាក្រក់ ដើម្បី ឲ្យ ពួក គាត់ ធ្លាក់ ចូល ទៅ ក្នុង ឋាន នរក ជាមួយ វា នៅ ថ្ងៃ កិយាមត អញ្ចឹង ដោយ សារ ការ អាណិត ស្រឡាញ់ របស់ អាឡាហ៍ ស្វ័ន តាឡា ជាមួយ មកលោក អាឡាហ៍ ចាត់ តាំង រ៉ាសូល មក ដើម្បី បំភ្លឺ ផ្លូវ បង្ហាញ ការ ពិត ដល់ ពួក គាត់ ចូល អាឡាហ៍ បាន មាន បន្ទូល នៅ ក្នុង អាយ៉ាត មួយ ថា វ៉ាមា អរសលណាកា អ៊ីឡា រ៉ាហ្មាតាន លិល អាលាមីន មាន ន័យ ថា យើង មិន បាន ចាត់ តាំង អ្នក ជា រ៉ាសូល ទេ ឲ្យ មូហាំម៉ាត់ លើក ឡើង ថា ដើម្បី ផ្ដល់ ក្តី មេត្តា ករុណា ដល់ ពិភព លោក ទាំង មូល ចេកា ដល់ អាឡាហ៍ ស្វ័ន បញ្ជូន រ៉ាសូល មក នេះ ជា និមិត្ត ដ៏ ធំ ទេ សម្រាប់ យើង ទាំង អស់ គ្នា តាម រយៈ រ៉ាសូល នេះ ធ្វើ ឲ្យ យើង ដឹង ខុស ត្រូវ តាម រយៈ រ៉ាសូល នេះ ធ្វើ ឲ្យ យើង ស្គាល់ អាឡាហ៍ ស្វ័ន តាឡា តាម រយៈ រ៉ាសូល ធ្វើ ឲ្យ យើង ដឹង អំពី របៀប របប នៅ ក្នុង ការ ធ្វើ ឥបាដត ទៅ ជាមួយ អាឡាហ៍ តាម រយៈ រ៉ាសូល ធ្វើ ឲ្យ យើង ដឹង អំពី ប្រការ ដែល អាឡាហ៍ រិបា ពេញ ចិត្ត ហើយ នៅ ប្រការ ដែល អាឡាហ៍ ស្វ័ន តាឡា ហាម ឃាត់ អញ្ចឹង រ៉ាសូល គឺ ជា អ្នក មាន គុណ លើ យើង រ៉ាសូល គឺ ជា អ្នក ដែល មាន គុណ លើ យើង ទាំង អស់ គ្នា អញ្ចឹង អ្នក ដែល ឆ្លើយ តប ជាមួយ ការ អំពាវ នាវ របស់ រ៉ាសូល មាន ន័យ ថា គាត់ បាន ជ្រើស រើស ផ្លូវ ត្រូវ សម្រាប់ ខ្លួន ឯង ប៉ុន្តែ អ្នក ដែល ប្រឆាំង គឺ គាត់ មិន បកក គ្រោះ ថ្នាក់ ដល់ នរណា ម្នាក់ ក្រៅ ពី ខ្លួន ឯង ទេ ព្រោះ លទ្ធផល ចុង ក្រោយ របស់ គាត់ គឺ គាត់ ជា អ្នក ទទួល ចាំមិន អាឡោះ បាន បញ្ជាក់ ប្រាប់ ថា មិន អមីរៈ នៅ ក្នុង អាយាត កូរ៉ាន អាឡោះ ស្មរ បាន បញ្ជាក់ ប្រាប់ ថា in ahsantum in ahsantum ahsantum li anfusikum wa in asa'tum falaha មាន ន័យ ថា បើសិន ពួក អ្នក ធ្វើ ល្អ ទង្វើ ល្អ គឺ សម្រាប់ ពួក អ្នក តើ បើសិន ពួក អ្នក ធ្វើ អាក្រក់ ទង្វើ អាក្រក់ នោះ ក៏ សម្រាប់ ពួក អ្នក ដូច គ្នា ជាង អ្នក ដែល ចោល សម្យ៉ាង អ្នក ដែល ចោល បួ អ្នក ដែល សាង នៅ ទង្វើ អសីល ធម៌ និង ទង្វើ អាក្រក់ ផ្សេង ផ្សេង ជាង គ្មាន នរណា ម្នាក់ មក ទទួល បាបកម្ម ជំនួស គាត់ នោះ ទេ គ្មាន នរណា ម្នាក់ មក ទទួល អាដាប ជំនួស គាត់ នោះ ទេ នៅ ថ្ងៃ កិយាមត តើ ផ្ទុយ ទៅ វិញ អ្នក ខ្លះ គាត់ នៅ គឿន និង អ្នក ដែល អំពាវ នាវ គាត់ ទៅ រក ផ្លូវ ល្អ ហើយ គាត់ គឿន ប្រឹង បន្ត នៅ ក្នុង ការ សាង ទង្វើ អាក្រក់ ចឹង កន្លែង នេះ វា ហាក់ ដូច ជា គាត់ ខ្លួន ឯង ខំ បង្កើន អាដាប សម្រាប់ ខ្លួន ឯង ខំ បង្កើន ភ្លើង នរក សម្រាប់ ខ្លួន ឯង ប៉ុណ្ណោះ គ្មាន នរណា ម្នាក់ ដែល មក ទទួល ជំនួស គាត់ នោះ ទេ អំពី ទង្វើ ទាំង ឡាយ ដែល ពួក គាត់ បាន សាង ចឹង អាឡោះ សូឡា បញ្ជូន រ៉ាសូល មក គឺ ដើម្បី យើង ទាំង អស់ គ្នា អ៊ីម៉ាន តាម រ៉ាសូល ហើយ ផ្សព្វផ្សាយ សាសនា របស់ អាឡោះ ស្វ័ន តាឡា ជួយ រ៉ាសូល នៅ ក្នុង ការ ផ្សព្វផ្សាយ សាសនា ដ៏ ត្រឹម ត្រូវ របស់ អាឡោះ ស្វ័ន តាឡា គ្រប់ រ៉ាសូល ហើយ នឹង ធ្វើ ឥបាដត ទៅ ជាមួយ Allah subhanahu wa ta'ala Allah ba'ni matul tha innal ladhina yubay'unaka innama yubay'una Allah yadullahi fawqa aydihim faman nakatha fa innama yankuthu ala nafsihi wa man awfa bima 'ahada 'alayhi Allah fa sayu'tihi ajran 'azima mani tha pat pakat na ne tang lai da kot sbat សច្ចា ឲ្យ អ្នក ការ ពិត គាត់ គឺ ពិត ជា បាន ស្បត់ សច្ចា ឲ្យ អាឡាហ៍ សុផានៅ តាឡា នៅ ក្នុង អាយ៉ា នេះ អាឡាហ៍ សុលា ចង់ បញ្ជាក់ ពី ស្ថានភាព មួយ របស់ អ្នក អ៊ីស្លាម នៅ តំបន់ ហូដៃប៊ីយ៉ា យើង បាន សិក្សា ឲ្យ តទៅ នឹង កិច្ច ព្រម ព្រៀង នៅ ហូដៃប៊ីយ៉ា កិច្ច ផ្សះផ្សា នៅ ហូដៃប៊ីយ៉ា នៅ ឆ្នាំ ដល់ នប៊ី មូហាំម៉ាត់ សល្លល្លាហ៍ អាឡៃហ៊ី វសល្លាម បាន លើក កង តប ជាមួយ នឹង អ្នក អ៊ីស្លាម នៅ ទី ក្រុង មាឌីណា សំដៅ មក ធ្វើ អ៊ុមរ៉ា មាន ន័យ ថា រ៉ាសូលុល្លាហ សល្លល្លាហ៍ បាន មក ធ្វើ អ៊ុមរ៉ា ជាមួយ នឹង សាហាបត នៅ ឆ្នាំ ទី 6 ហិជរ៉ា មិន មែន មាន បំណង ធ្វើ សង្គ្រាម ទេ គឺ ដោយ សារ ការ នឹករលឹក ចំពោះ
Masjid Haram ជា វ ទឹកដី មក្កា ជា វ កាបា រសូលុល្លាហ ស.ស.បាន ដឹក នាំ សាហាបាត មក ធ្វើ អ៊ុំរ៉ះ នៅ ឆ្នាំ ទី 6 ហិជ្រ៉ា ប៉ុន្តែ មក ដល់ តំបន់ ហ៊ូដៃប៊ីយ៉ា រសូលុល្លាហ ស.ស.គឺ បាន ឈប់ នៅ ទី នោះ ហើយ បញ្ជូន មនុស្ស ឲ្យ ទៅ ផ្ដាល់ ដំណឹង ដល់ កូរ៉េស ដល់ អ្នក មូស្លីម ទាំង ឡាយ នៅ ទីក្រុង មក្កា ថា អ្នក ឥស្លាម មក នេះ គឺ មិន មែនមកធ្វើសង្គ្រាមនោះទេគឺពួកគាត់មកធ្វើអ៊ំរ៉ាហ៍ប៉ុណ្ណោះមានថាមកស៊ីរ៉ាកាបាស៊ីរ៉ាមស្ជីដហារ៉ាមដើម្បីធ្វើអ៊ំរ៉ាហ៍ប៉ុណ្ណោះមិនមានបំណងធ្វើសង្គ្រាមទេហើយសូមឲ្យពួកគាត់អនុញ្ញាតឲ្យអ្នកឥស្លាមបានចូលទៅធ្វើអ៊ំរ៉ាហ៍ពេលដល់ហ៊ូដៃប៊ីយ៉ាព្រោះថាកាលណាទៅដោយគ្មានការផ្ដល់ដំណឹងជាមុនអាចអ្នកមូស្លីមនៅមក្កាក៏មានការប៉ុនច្រឡំថាមកធ្វើសង្គ្រាមព្រោះចំនួនច្រើនគួរសមអ្នកដែលមកជាមួយនាវីគឺប្រមាណជា1400នាក់ប៉ុន្តែអត់មានត្រៀមសម្ភារៈសឹកដើម្បីធ្វើសង្គ្រាមទេមកក្នុងលក្ខណៈសម្ភារៈបន្តិចបន្តួចអាវុធបន្តិចបន្តួចដើម្បីការពារដូចជាអ្នកដំណើរដែលមានអាវុធការពារខ្លួននៅសម័យកាលមុនមិនមានត្រៀមសម្ភារៈសឹកដើម្បីធ្វើសង្គ្រាមនោះទេពេលនោះរ៉ាស្លាស់សាឡាមបានរកមនុស្សម្នាក់ដើម្បីបញ្ជូនទៅជួបនឹងមេកូរ៉េសមេអ្នកមូស្លីមនៅទីក្រុងមក្កានៅសម័យកាលនោះសឡាសសឡាមដើមឡើយចង់ជំរុញអ៊ុមរបិនអាល់ខតាបរ៉ាឌីឡាហូឲ្យទៅជួបកូរ៉េសដើម្បីផ្ដល់ដំណឹងនោះប៉ុន្តែអ៊ុមរគាត់បានសុំការអធិស្ឋានពីរ៉ាស្លាសសឡាមនៅសារគាត់អត់មានកុលសម្ព័ន្ធដែលរឹងមាំនៅទីក្រុងមក្កាអាចការពារគាត់បាននោះទេមានន័យថាបើគាត់ទៅគឺកូរ៉េសដែលជាអ្នកកាហ្វេនៅសម័យកាលនោះអាចសម្រាប់គាត់ចឹងគាត់ក៏ឲ្យយោបល់ដល់រ៉ាស្លុលឡោះសាឡាមឲ្យចាត់តាំងអ៊ូស្មានប៊ីនអាហ្វានរ៉ាឌីឡោអាន់ហូដែលគាត់មានកុលសម្ព័ន្ធគាត់នៅទីនោះមានគ្រួសារមានកុលសម្ព័ន្ធគាត់ដែលរឹងមាំដែលអាចការពារគាត់បាននៅពេលនោះរ៉ាស្លុលឡោះសាឡាមក៏បញ្ជូនអ៊ូស្មានប៊ីនអាហ្វានទៅជួបមេមូស្លីមនៅមក្កានៅសម័យកាលនោះហើយក្រោយពេលដែលអ៊ូស្មានបានផ្ដល់ដំណឹងដល់ពួកគេថាអ្នកឥស្លាមមកនេះគឺគ្មានអំណងធ្វើសង្គ្រាមទេគឺមកធ្វើអ៊ុំរ៉ាហ៍សុំការអនុញ្ញាតដើម្បីចូលមស្ជីដអារ៉ាមដើម្បីធ្វើអ៊ុំរ៉ាហ៍ប៉ុន្តែកូរ៉េសសម័យកាលនោះគឺគាត់អត់អនុញ្ញាតទេគាត់មិនទទួលយកសំណើរបស់អ្នកឥស្លាមនៅសម័យកាលនោះទេហើយគាត់និយាយទៅកាន់អ៊ុស្មានមិនអាហ្វានថាបើសិនបើអ្នកឯងចង់ធ្វើអ៊ុំរ៉ាហ៍តវ៉ាបស្អីគឺយើងអនុញ្ញាតឲ្យអ្នកប៉ុន្តែអ្នកឥស្លាមផ្សេងទៀតគឺកូរ៉េសមិនអនុញ្ញាតទេប៉ុន្តែអ៊ុស្មានបិនអាហ្វានគាត់ថាគាត់មិនតវ៉ាបស្អីមិនធ្វើអ៊ុំរ៉ាហ៍ទេដរាបណារ៉ាស៊ូលសាឡាមមិនទាន់បានតវ៉ាបមិនទាន់បានស្អីមានន័យថាគាត់មិនធ្វើអ៊ុំរ៉ាហ៍តែម្នាក់ឯងនោះទេជាពេលនោះកូរ៉េសក៏បានចាប់អ៊ុស្មានទុកមានន័យថាអត់ឲ្យត្រឡប់ទៅវិញទេដំណឹងដែលសរសើរទៅខាងក្រៅដល់អ្នកឥស្លាមនៅសម័យកាលនោះថាអ៊ូស្មានគឺត្រូវគេសម្លាប់មានន័យថាកូរ៉េសគឺគាត់ខត់អ៊ូស្មានមិនឲ្យត្រឡប់ទៅវិញទេរសារទុកនៅទីក្រុងមក្កាសិនអត់ឲ្យត្រឡប់ទៅជួបអ្នកឥស្លាមវិញទេប៉ុន្តែដំណឹងនៃការខត់ខ្លួនរបស់គាត់គឺបានលេចលឺទៅខាងក្រៅផ្ទុយពីការពិតអ្នកឥស្លាមបានទទួលដំណឹងថាអ៊ូស្មានគឺត្រូវគេសម្លាប់គេឃើញថាជាធម្មតាច្បាប់សង្គ្រាមគឺគេមិនសម្លាប់អ្នកនាំសារទេគឺជាក្នុងកលៈទេសៈណាក៏ដោយអ្នកនាំសារគឺគេមិនសម្លាប់ទេទោះជាប្រទេសនិងប្រទេសទោះជាកុលសម្ព័ន្ធនិងកុលសម្ព័ន្ធតាមវិសម័យកាលដើមមានថាអ្នកនាំសារគឺគេត្រូវផ្ដោតសិទ្ធិនឹងឲ្យគាត់ដើម្បីចរចាគ្នាបាទសម្រាប់អ្នកនាំសារមានអ្នកអាចចូលជួបភាគីម្ខាងទៀតបាទប៉ុន្តែដំណឹងដាល់កូរ៉េសខតអ៊ូស្មានមិនឲ្យវត់ត្រឡប់ទៅវិញនេះបានសរសើរជាពាក្យចាមអារ៉ាមថាគាត់ត្រូវគេសម្លាប់ពេលនោះគឺនបីមូហាម៉ាត់សាឡាមមានការខឹងសម្បាព្រោះថាកូរ៉េសបើសិនជាធ្វើបែបនោះមែនមានថាគាត់រំពានអញ្ចឹងរ៉ាស៊ូលឡោះក៏ប្រមូលផ្ដុំសាហាបាត់ឲ្យស្បត់សច្ចាថានឹងធ្វើសង្គ្រាមជាមួយនឹងកូរ៉េសនៅសម័យកាលនោះហើយអត់រត់ចោលគ្នាទេមានន័យថាសាហាបាត់ទាំង1400នាក់នោះគឺត្រូវរួមរំគ្នាហើយយើងនឹងវាយលុកចូលទីក្រុងមក្កាតែម្ដងមានន័យថាគណៈពេលដែលមកអត់មានអំណងធ្វើសង្គ្រាមបន្តែរសារកូរ៉េសដំណឹងដែលលេចលឺមកថាកូរ៉េសបំពេញដែលសម្លាប់អ្នកនាំសារជារ៉ាស៊ូលឡោះមានអំណងថា
បើកូរ៉េសម្លាប់មែនគឺនឹងត្រូវធ្វើសង្គ្រាមនៅពេលនោះក៏នាំគ្នាប្រមូលផ្ដុំនៅក្រោមដើមឈើហើយធ្វើការសច្ចាប្រណិធានមានថាស្បត់ម្ដងម្នាក់ម្ដងម្នាក់អ្នកអ៊ីស្លាមគឺស្បត់ទាំងអស់ថាមិនរត់ចោលគ្នាទេគឺធ្វើសង្គ្រាមដើម្បីបុព្វហេតុអាឡោះស៊ុបហានៅតាឡាមានតែម្នាក់ទេដែលគាត់គេចវេះនៅសម័យកាលនោះគាត់ជាអ្នកមូណាហ្វិកគឺយ៉ាដអ៊ីប៊ីនកៃសដែលគាត់មិនចូលរួមស្បត់សច្ចាជាមួយអ្នកអ៊ីស្លាមប៉ុន្តែអ្នកផ្សេងទៀតគឺស្បត់សច្ចាជាមួយអ្នកអ៊ីស្លាមនៅជាមួយមុខនប៊ីមូហាម៉ាត់សល្លឡោអាឡៃហ៊ីសសឡាមចឹងនៅក្នុងស្ថានភាពនេះនិយាយថាស្ថានភាពលំបាកអ្នកអ៊ីស្លាមត្រូវការរួមរំសាមគ្គីគ្នាចឹងទាមទារឲ្យពួកគាត់ស្បត់ថាមិនរត់ចោលគ្នាទេនៅពេលដែលមានសង្គ្រាមកើតឡើងក្រោយមកយើងឃើញថាកូរ៉េសគឺបានដោះលែងអ៊ូស្មានបិនអាហ្វានមកវិញមានន័យថាកូរ៉េសបើសិនជាគាត់សម្លាប់អ៊ូស្មានមែនពេលនោះគឺអាចនឹងមានសង្គ្រាមកើតឡើងប៉ុន្តែគាត់អត់បានសម្លាប់ទេក៏គ្រាន់តែគាត់ខ្លួនហើយក្រោយមកគាត់ដោះលែងមកវិញអ៊ូស្មានបិនអាហ្វានបានវិលត្រឡប់វិញហើយកូរ៉េសពេលនោះបានបញ្ជូនអ្នកនាំសារម្នាក់ទៅជួបនប៊ីដើម្បីចរចាហើយលទ្ធផលចុងក្រោយគឺពួកគាត់បានឯកភាពគ្នាជាមួយនឹងលក្ខណ្ឌដែលយើងឲ្យឈ្មោះថាកិច្ចព្រមព្រៀងនៅហូដេយប៊ីយ៉ាអ្នកឥស្លាមត្រូវត្រឡប់ទៅវិញក្នុងឆ្នាំនេះអត់ចូលធ្វើអំរោះនៅក្នុងឆ្នាំនេះទេឆ្នាំក្រោយទើបកូរ៉េសអនុញ្ញាតលក្ខណ្ឌនឹងមានថាក្នុងឆ្នាំនេះគឺអត់ឲ្យចូលទេប៉ុន្តែឆ្នាំក្រោយកូរ៉េសនឹងអនុញ្ញាតឲ្យចូលមានថាអ្នកដែលធ្វើអំរោះទាំងឡាយគឺត្រូវចេញវិអំរោះវិញហើយនៅក្នុងចំណោមបណ្ដាកិច្ចព្រមព្រៀងគឺអាសង្គ្រាមរយៈពេល10ឆ្នាំរវាងមុស្លីមនៅទីក្រុងមក្កាហើយអ្នកអ៊ីស្លាមនៅមាឌីណាផ្អាកសង្គ្រាមជាមួយគ្នារយៈពេល10ឆ្នាំហើយកុលសម្ព័ន្ធខាងក្រៅណាដែលចង់ចងសម្ព័ន្ធភាពជាមួយនឹងមុស្លីមនៅមក្កាគាត់ចង់សម្ព័ន្ធភាពចោលហើយណាដែលចង់សម្ព័ន្ធភាពជាមួយនឹងអ្នកអ៊ីស្លាមនៅមាឌីណាគឺគាត់ចង់សម្ព័ន្ធភាពចោលមានន័យថាផ្ដល់សេរីភាពដល់អ្នកក្រៅគ្មានការគៀបសង្កត់ហើយកាលណាភាគីណារួមរំជាមួយនឹងភាគីណាគឺគាត់ទទួលលក្ខខណ្ឌដូចដែលកូរ៉េជាមួយនឹងនៅវិញយើងបានព្រមព្រៀងគ្នាអញ្ចឹងនៅពេលដែលអ្នកអ៊ីស្លាមបានស្បត់សច្ចានៅជាមួយមុខនប៊ីអាឡោះសូឡាប្រាប់ថានៅពេលដែលពួកគាត់ស្បត់សច្ចាឲ្យអ្នកគឺប្រៀបដូចជាគាត់ស្បត់សច្ចាឲ្យអាឡោះសុបហានតាឡាដូចជាហាឌីសនប៊ីមានប្រសាសន៍ថាអ្នកដែលតាតាមនប៊ីមិនអតឲ្យនេះហ្វកតអតអាឡោះអ្នកដែលតាតាមនប៊ីគឺដូចជាគាត់តាទៅជាមួយអាឡោះសុបហានហូតាឡាអ្នកដែលតាតាមនប៊ីគឺដូចជាគាត់ប្រអត់ទៅជាមួយអាឡោះសុបហានាហូវតាឡាអាឡោះប្រាប់ថាយ៉ាដុលឡាហ៊ីហ្វោកអៃឌីហ៊ីមមានន័យថាដៃអាឡោះសុបហានាគឺនៅលើដៃរបស់ពួកគេនៅពេលដែលពួកគាត់ស្បត់សច្ចាដូចជាមុខនប៊ីពួកគាត់លាដៃរបស់គាត់ដើម្បីសច្ចាជាមួយមុខនប៊ីអាឡោះប្រាប់ថាដៃអាឡោះសុបហានានៅលើដៃពួកគេមានន័យថាអាឡោះនឹងរងចាំជួយពួកគេប្រសិនបើមានសង្គ្រាមកាលឡើងគឺអាឡោះស្មានានឹងជួយពួកគេអញ្ចឹងកន្លែងនេះគឺអាឡោះស្មានដល់ការសរសើរជាមួយអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះស្មានាដែលគាត់ហ៊ានធ្វើការស្បត់ស្បាយជាមួយមុខនប៊ីមូហាម៉ាត់សល្លឡាហ៍អាឡៃហ៊ិវសាឡាមនៅក្នុងការរួមរស់ជាមួយគ្នាស្រាប់រស់ជាមួយគ្នាប្រសិនបើមានសមរភូមិកាលឡើងអាឡោះប្រាប់ថាហ្វាមិនណាកាសាហ្វាអ៊ីនម៉ាយ៉ាងកូសូអាឡាណាហ្វស៊ីអ្នកដែលក្បត់ការសន្យាគឺគាត់ក្បត់ខ្លួនឯងព្រោះថាកាលណាគាត់ក្បត់បាបកម្មនោះធ្លាក់លើគាត់ហើយអាឡោះជាអ្នកដែលដាក់ទណ្ឌកម្មលើគាត់ហើយគ្រោះថ្នាក់នោះធ្លាក់លើគាត់ខ្លួនឯងវមនអូហ្វាប៊ីម៉ាអាហាដាអាឡៃហ៊ុឡោះហ្វសយុទីអជរនអ៊ូឌីម៉ាហើយណាហើយដែលបំពេញតាមអ្វីដែលគាត់ស្បត់សច្ចាជាមួយអាឡោះសូឡាអាឡោះនឹងផ្ដល់ផលបុណ្យដ៏ធំធេងឲ្យគាត់អាឡោះស្បានុតឡានឹងផ្ដល់ផលបុណ្យដ៏ធំធេងឲ្យគាត់អាឡោះបានមានបន្ទូលទៀតថាسيقول لك المخلفون من الأعراب شغلتنا أموالنا وأهلنا فاستغفر لنا من ថាអ្នកដែលកិច្ចវេះនៃបណ្ដាកុលសម្ព័ន្ធជនបទបណ្ដាកុលសម្ព័ន្ធអារ៉ាប់ដែលនៅតំបន់ជនបទដាច់ស្រយាលអ្នកដែលកិច្ចវេះគឺពួកគាត់ដោះសារមានថាពួកគាត់នៅពេលដែលនាវីប្រមូលផ្ដុំសាហបាតដើម្បីទៅធ្វើអំរោះមានអ្នកខ្លះគាត់ខ្លាចថាម៉េចគាត់ខ្លាចថាកាលណាទៅគឺកូរ៉េនឹងសម្លាប់ចូលទឹកដីមកកាមានន័យថាចូលទឹកដីសត្រូវនៅសម័យកាលនោះទឹកដីមកកាគឺថានៅក្រោមការគ្រប់គ្រងរបស់អ្នកមុស្លីមអញ្ចឹងកាលណាចូលទៅគឺអាចស្លាប់អញ្ចឹងអ្នកដែលគាត់ខ្លាចស្លាប់អ្នកមូណាហ្វីកីនគឺគាត់គេចវេះអំពីការរួមដំណើរជាមួយនឹងនប៊ីសល្លឡោះអាឡៃហ៊ីសសឡាម
ប៉ុន្តែនៅពេលឃើញអ្នកអ៊ីស្លាមវិលត្រឡប់មកវិញដោយសាឡាមិតដែលអត់មានគ្រោះថ្នាក់ពួកគាត់ចាប់ផ្ដើមមកដោះសារជាមួយមុខនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមចឹងនៅក្នុងអាយ៉ាតអល់ឡោះប្រាប់ថាសាយកូលូលកលមូខលហ្វូណាមីនអល់អារ៉ាប់ឆាហ្គលាតណាអំវ៉ាលូណាវ៉ាអាហ្លូណាហ្វាស្តាហ្វីលណាមានថាណាដល់កិច្ចវេះទាំងឡាយមិនបានចូលរួមជាមួយនប៊ីក្នុងការធ្វើដំណើរទៅមក្កាអោមូហាម៉ាត់ពួកគាត់នឹងមកដោះសារមកនិយាយដោះសារនៅជាមួយមុខអ្នកថាឆាហ្គលាតណាអំវ៉ាលូណាវ៉ាអាហ្លូណាហ្វាស្តាហ្វីលណាមានថាពួកយើងចោះរវល់នៅក្នុងជីវិតដោយសារទ្រព្យសម្បត្តិហើយនៅគ្រួសារហើយដូច្នេះសូមលោកសូមបិអឡោះសាឡាអភ័យទោសដល់ពួកយើងផងមានថាពួកគាត់គិតថារវល់មើលចំការរវល់មើលគ្រួសារអត់បានទៅពួកគាត់គិតថាយ៉ាងម៉េចទៅនឹងស្លាប់អញ្ចឹងអត់ទៅអត់ហ៊ានទៅប៉ុន្តែឃើញអ្នកអ៊ីស្លាមមកវិញទាំងអស់គ្នាអត់មានគ្រោះថ្នាក់ពួកគាត់ចាប់ផ្ដើមភ័យខ្លួនខ្លាចនប៊ីដាក់ទោសអញ្ចឹងក៏មកសូមដោះសារនៅជាមួយមុខនប៊ីសាឡាមហើយសូមឲ្យនប៊ីសូមអភ័យទោសពីអឡោះសាឡាឲ្យពួកគាត់អល់ឡោះប្រាប់ថាយ៉ាកូលូនប៊ីអលស៊ីណាទីហ៊ីមម៉ាឡៃសាហ្វីកូលូប៊ីហ៊ីមពួកគាត់និយាយតែនឹងមាត់ទេប៉ុន្តែចិត្តរបស់ពួកគេគឺអត់មានទទួលស្គាល់កំហុសនោះទេមានន័យថាបំណងពិតរបស់គាត់គឺមិនដូចអ្វីដែលពួកគាត់និយាយទេគុលហ្វមៃយ៉ាំលីកូលាគុំមីនអល់ឡោះស៊ៃអ៊ិនអ៊ិនអារ៉ាដាប៊ីគុំដរ៉ានអូអារ៉ាដាប៊ីគុំណាហ្វាបលកានអល់ឡោះប៊ីម៉ាតាអ៊មលូនខាប៊ីរ៉ាអល់ឡោះបានអានបិយមុហម្មាត់សឡាមពលទៅកាន់អ្នកទាំងនោះថាគុលមានថាអោមុហម្មាត់ជួនអ្នកពលទៅកាន់អ្នកទាំងនោះថាហ្វមៃយ៉ាំលីកូលាគុំមីនអល់ឡោះស៊ៃអាតើនរណាអាចការពារពួកអ្នកពីអល់ឡោះបានបើសិនមកអល់ឡោះចង់បង្កគ្រោះថ្នាក់ដល់ពួកអ្នកឬចង់ផ្ដាល់បកាល្អណាមួយដល់ពួកអ្នកបលកានអល់ឡោះប៊ីម៉ាតាអ៊មលូនខាប៊ីរ៉ាទៅទៅវិញគឺអល់ឡោះសម្លាដឹងទាំងអស់ពីអ្វីដែលពួកអ្នកកំពុងធ្វើអញ្ចឹងអ្វីដែលពួកអ្នកលះបង់ការដែលពួកអ្នកមិនហ៊ានទៅដោយសារពួកអ្នកខ្លាចស្លាប់ពួកអ្នកគិតថាអ្នកអ៊ីស្លាមនឹងអន្តរាយនឹងត្រូវគេស្លាប់ប៉ុន្តែការពិតគឺផ្ទុយពីអ្វីដែលពួកអ្នកគិតប៉ុន្តែពួកអ្នកបែរជាមកនិយាយដោះសារថាការដែលពួកអ្នកមិនបានទៅគឺដោយសារជាប់រវល់ដោយសារមានបញ្ហាផ្សេងផ្សេងអញ្ចឹងអល់ឡោះសូឡាតបទៅកាន់ពួកគាត់វិញថាអល់ឡោះដឹងទាំងអស់អ្វីដែលពួកអ្នកធ្វើអ្វីដែលពួកអ្នកដាក់បាំងبل ظننتم ان لن ينقلب الرسول والمؤمنون الى اهليهم ابدا وزين ذلك في قلوبكم وظننتم ظن السوء وكنتم قوما بورا الله ប្រាប់ថាការពិតគឺពួកអ្នកបានគិតថារ៉ាសូលហើយអ្នកដែលមានអ៊ីម៉ានទាំងឡាយគឺមិនអាចវិលត្រឡប់មកវិញជារៀងរហូតអញ្ចឹងអ្នកមូណាហ្វិកគាត់គិតថាអ្នកអ៊ីស្លាមដែលចេញទៅលើកនេះគឺជាការចេញលើកចុងក្រោយអត់មានអាចវិលត្រឡប់មកវិញបានទេពួកចេញចូលទៅក្នុងទឹកដីសត្រូវអញ្ចឹងពួកគាត់គិតថាកាលណាពួកគាត់ទៅជាមួយដែរនឹងស្លាប់អញ្ចឹងពួកគាត់គិតវិញដោយសារឲ្យផលនោះ وزين ذلك في قلوبكم ហើយប្រការនោះគឺបានតបតែងនៅក្នុងចិត្តរបស់ពួកអ្នក وظننتم ظن السوء وكنتم قوما بورا សាតានគឺបានតបតែងប្រការអាក្រក់នេះនៅក្នុងចិត្តរបស់ពួកអ្នកហើយពួកអ្នកគិតអាក្រក់ចំពោះអល់ឡោះសុផានុតាជាម្ចាស់របស់ពួកអ្នកមានន័យថាពួកគាត់គិតថាអល់ឡោះមិនជួយអ្នកអ៊ីស្លាមទេអ្នកអ៊ីស្លាមគាត់ជាអន្តរាយពួកគាត់គិតអាក្រក់វកុនទុំកោមមបូរ៉ាហើយពួកអ្នកគឺជាអ្នកដាល់ល្មើសគឺជាអ្នកដាល់អន្តរាយដោយសារទង្វើដែលពួកអ្នកបានសាងជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុលាគោលជំហររបស់ពួកគាត់គឺច្បាស់លាស់ជាមួយនឹងរ៉ាសូលឡោះសាឡាឡោះអាឡៃហ្វសាឡាមមានថាស្លាប់រស់ជាមួយនឹងនប៊ីនៅគ្រប់ស្ថានភាពទាំងអស់ប៉ុន្តែអ្នកមូណាហ្វិកគឺពួកគាត់ចាក់ខ្សែកាលណាឃើញខាងណារឿងមមជាងពួកគាត់ចាប់ផ្ដើមតម្រង់ទៅរកការអែបអបខាងភៀកគីនោះឃើញភៀកគីណារឿងមមជាងគឺគាត់អែបអបខាងភៀកគីនោះអញ្ចឹងអឡោះសូឡាបានបញ្ជាក់ប្រាប់នៅក្នុងអាយ៉ាតនេះថាអឡោះសូឡាដឹងទាំងអស់ពីល្បិចកលអាក្រក់របស់ពួកគាត់ពីទង្វើអាក្រក់ដែលពួកគាត់បានសាងហើយការដែលពួកគាត់ដោះសារនោះគឺមិនមែនជាការពិតនោះទេការពិតគឺពួកគាត់គិតថាការដែលអ្នកអ៊ីស្លាមចេញទៅគឺអាចនឹងអន្តរាយអាចនឹងស្លាប់ហើយដូច្នេះហើយទើបពួកគាត់មិនហ៊ានទៅជាមួយប៉ុន្តែពួកគាត់បែរជាដោះសារថាពួកគាត់មានធុរៈមានកិច្ចការចាំបាច់ដែលមិនអាចចេញជាមួយនឹងរ៉ាសូលឡោះសាឡាឡោះអាឡៃហ៊ីវសាឡាមបានចឹងនៅក្នុងអាយ៉ាតដែលយើងបានសិក្សានេះ
អឡោះស្វានតលើបានបកអក្រាតអំពីសិផាតរបស់មូណាហ្វិកសម័យតែយើងនៅសម័យកាលបច្ចុប្បន្នក៏អញ្ចឹងដែរនេះគឺថាអ្នកដែលមានអ៊ីម៉ានជាមួយអឡោះស្វានលើគោលជំហរគាត់ច្បាស់លាស់ការសម្រេចអ្វីមួយគាត់សម្រេចជាមួយគ្នាបើមិនជាខុសគឺគាត់ទទួលស្គាល់កំហុសប៉ុន្តែអ្នកមូណាហ្វិកគឺគាត់នៅស្ងៀមចាំចាប់កំហុសនៅពេលដែលគេធ្វើអ្វីមួយពួកគាត់មិនចូលរួមទេបើឃើញបានផលល្អពួកគាត់ថាគាត់គ្រប់ត្រូលប៉ុន្តែបើចេញមកលទ្ធផលមិនល្អពួកគាត់រងចាំស្ដីបន្ទោសមានន័យថាជំហររបស់ពួកគាត់គឺមិនច្បាស់លាស់នោះទេអញ្ចឹងមិនយើងសង្កេតឃើញថានៅក្នុងសង្គ្រាមជាច្រើននិងសមរភូមិជាច្រើនអឡោះសូឡាតៃបើចេញមូណាហ្វិកនេះគឺចេញពាក់កណ្ដាលផ្លូវមិនឲ្យពួកគាត់រួមរស់ជាមួយនឹងអ្នកឥស្លាមទេព្រោះថាពួកគាត់ជាអ្នកដែលបន្ទូចបង្អាក់ជាអ្នកដែលធ្វើឲ្យប៉ះពាល់ដល់ស្មារតីអ្នកដែលមានអ៊ីម៉ានជាមួយអឡោះសូឡាអឡោះតៃតែជាធម្មតាគឺដកពួកគាត់ចេញដូចនៅសមរភូមិមហុនអញ្ចឹងពេលធ្វើដំណើរចេញពីមាទីណាបានបន្តិចមូណាហ្វិកគឺនាំគ្នាវិលត្រឡប់មកវិញពួកគាត់អត់ហ៊ានចូលរួមសមរភូមិទេចំណែកអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអឡោះសូឡាគឺពួកគាត់ស្លាប់រស់ជាមួយនឹងនបីយើងមូហាំម៉ាត់សាឡឡាហ៊អាឡៃហ៊វ៉សាឡឹមហើយយើងជាអ្នកដែលមានអ៊ីម៉ានជាមួយអឡោះសូឡាគឺយើងត្រូវប្រកាន់ខ្ជាប់នូវភាពស្មោះត្រង់ភាពទៀងត្រង់មានន័យថាយើងរួមរស់ជាមួយគ្នាស្លាប់រស់ជាមួយគ្នាបើសិនបើមានការពិភាក្សាគឺហ៊ានឲ្យយោបល់អ្វីដែលជាការពិតហើយបើការអនុវត្តទៅទទួលជោគជ័យអល់ហាំឌូលីឡាបើមិនទទួលជោគជ័យក៏មិននឹងធ្វើយ៉ាងម៉េចព្រោះយើងបានប្រឹងប្រែងបានព្យាយាមអស់សមត្ថភាពហើយវាជាកត្តាដែលអល់ឡោះសម្រាប់បានកំណត់ចំណែកដែលមានអ៊ីម៉ានគឺមិនរងចាំតែការស្ដីបន្ទោសគ្នាទេប៉ុន្តែមូណាហ្វិកវិញគឺពួកគាត់ជាធម្មតាគឺរងចាំចាក់ខ្សែរងចាំចាក់ខ្សែដូចនៅក្នុងអាយ៉ាត់នេះដល់អល់ឡោះពណ៌នាថាពួកគាត់មិនហ៊ានចេញផ្លាច់ស្លាប់ដល់ពេលឃើញអ្នកអ៊ីស្លាមចេញទៅមកវិញអត់អីពួកគាត់បែរជាមកដោះសារនៅជីវមុខរ៉ាស៊ូលឡោះសាឡាឡោះអាឡៃហ៊ីសាឡាមទីយើងសម្រាប់ដំណឹងសិនក្នុងចាំសាឡាត់ سبحانك الله وبحمدك أشهد أن لا إله إلا أنت أستغفرك وأتوب إليك صلى الله على نبينا محمد وعلى آله وصحبه أجمعين